បាទជំរាបសួរនិងសួស្តីដល់សិស្សានុសិស្សទាំងអស់គ្នាពេលនេះគឺថ្ងៃនេះគឺមកពលាតអំពីកន្សោមពេជ្រគណិតភាគទី9នេះគឺការពលាតហ្នឹងអញ្ចឹងយើងចូលដល់រូបមន្ត a បូក b លើកជាការ៉េ a បូក b លើកជាគីបបាទចូលដល់មតនៈទៀត a បូក b លើកជាគីបតើស្មើអីចឹងឥឡូវយើងនេះគឺជារូបមន្តទេឥឡូវយើងយករូបមន្តហ្នឹងយកមកពលាតយកមកតើស្មើអីចឹង a បូក b លើកជាគីបបានន័យថា a គុណនឹង b នេះគុណនឹងខ្លួនឯងចំនួននេះស្វ័យគុណ3អញ្ចឹងគុណខ្លួនឯងចំនួន3ដងអញ្ចឹង a បូក b a បូក b គុណនឹង a បូក b ហើយគុណជាមួយនឹង a បូក b បាទមានន័យថាគុណខ្លួនឯងចំនួន3ដងប៉ុន្តែយើងទៅគុណម្ដងមិនមែនយកទៅគុណនឹង3ទេណាយើងគុណតែម្ដងមួយម្ដងមួយទេគឺគុណនេះពីរកតាហើយនឹងមួយកតាទៀតប៉ុន្តែអាកាលពីមុននេះ a បូក b កតា a បូក b រូបមន្តរបស់យើងគឺរូបមន្តរបស់យើងនេះគឺស្មើបាទចេះឥឡូវសូមសរសេរនៅនេះចុះ a បូក b លើកជាការ៉េរបស់យើងគឺមានន័យថាa បូក b កតាឲ្យ a បូក b ហើយក្នុងនេះគឺយើងសរសេរបានថា a ការ៉េបូក2ដង ab ហើយបូក b ការ៉េគឺស្មើប៉ុណ្ណឹងឥឡូវយើងទៅជំនួសចូលតែម្ដងគឺស្មើនេះមានន័យថា a ការ៉េបូក2ដង ab ហើយបូក b ការ៉េបាទគឺការពលាតនេះគឺខ្ញុំមានវីដេអូមុនណាបើសិនជាពួកយើងអត់ច្បាស់អីអាចទៅមើលនៅវីដេអូមុនបានបាទហើយ2នេះ2កតានេះគឺស្មើប៉ុណ្ណេះតមកនេះយើងដាក់គុណតទៀតអញ្ចឹងយើងអាចសេបាន a បូក b ឥឡូវយើងទៅគុណពលាតតទៀតយើងគុណពលាតតិចមក a ការ៉េគុណនឹង a ហើយ a ការ៉េទៅគុណនឹង b ឥឡូវយើងគុណបន្តិចមក a ការ៉េគុណនឹង a យើងបាន a គីបមិនអញ្ចឹងណា a គីប a ការ៉េគុណនឹង b យើងបាន a ការ៉េ b គុណអស់យើងយក 2a ហ្នឹងទៅគុណនឹងពហុធាតុទី2ម្ដងអញ្ចឹង2គុណនេះអត់មានអីគុណយើងដាក់មកវិញ 2a គុណ a យើងបាន a ការ៉េហើយ b ក៏អត់មានអីគុណដែរយើងដាក់មកវិញដូចគ្នាតទៅទៀតយើងយក2ហ្នឹង 2ab ហ្នឹងទៅគុណនឹង b ម្ដងអញ្ចឹង 2a អត់មានអីគុណទេយើងដាក់មកវិញដូចគ្នាហើយ b គុណ b យើងបាន b ការ៉េកតុយក្រោយគឺយើងយក b ការ៉េគុណនឹង a ហើយ b ការ៉េគុណនឹង b b ការ៉េគុណ a យើងបាន a b ការ៉េអត់មានអីគុណទេយើងដាក់មកវិញហ្នឹង a ហើយ b ការ៉េយើងដាក់មកវិញដែរហើយ b ការ៉េគុណនឹង b យើងបាន b គីបមិនអញ្ចឹងណាឥឡូវយើងទូទាត់នេះដាក់ highlight តិចហ្មងទៅយើងទូទាត់ខាងនេះនេះបើទៅឃើញដូចគ្នាដល់យើងទូទាត់ខាងនេះគេអត់សេមេគុណមានន័យថា1 1បូក2យើងបាន3យើងបាន3ហើយ a គីបនេះយើងដាក់មកវិញនេះ3មេគុណ3មេគុណ1បូកមេគុណ2បានមេគុណ3ហើយគោលរបស់យើងដាក់មកវិញ a ការ៉េ b ហើយនេះ a b ការ៉េម្ដងនេះគោលរបស់យើងនេះគោលរបស់យើងនេះគេអត់សេនថា1ទៅណា2បូក1យើងបាន3 3a b ការ៉េហើយបូកនឹង b គីបបាទនេះគឺជារូបមន្តរបស់យើងអញ្ចឹងប៉ុណ្នេះគឺស្មើនឹង a បូក b លើកជាគីបបាទរូបមន្តរបស់យើងឥឡូវឧទាហរណ៍កចាស់a x សំទោស x បូក1លើកជាគីបតើស្មើអី x បូក1លើកជាគីបតើស្មើអី យើងមិនអាចសរសេរបានថាឥឡូវយើងអាចសរសេរទាញតាមរូបមន្តយើងក៏បានយើងទៅពន្លាតបែបធម្មតាក៏បានបាទឥឡូវយើងពន្លាតបែបធម្មតាមកយើងអាចសរសេរបានថា a x បាទ x បូក1កតា x បូក1ហើយកតា x បូក1ចំនួននេះខ្សែគុណ3គឺ3ដងឥឡូវយើងទៅគុណពលាតមួយមួយសិនគុណពលាតមិនអញ្ចឹងហ៎អានេះយើងទុកសិនតាគុណពលាតខាងនេះសិនអញ្ចឹង x នេះទៅគុណនឹង x ហើយ x ទៅគុណនឹង1អញ្ចឹង x គុណ x យើងបានអីដែរ x គុណ x យើងបាន x ការ៉េអញ្ចឹងណាដាក់បូកសក់មួយចា x ម្ដងគុណនឹង1យើងបាន x មិនអញ្ចឹងតោះឥឡូវយើងយក1ទៅគុណម្ដង1ទៅគុណនេះទៀត1គុណនឹង x យើងបាន x 1គុណនឹង1យើងបាន1ខាងនេះយើង x បូក1ណែដាក់មកវិញហើយយើងទៅទូទាត់ខាងនេះតិចមកទូទាត់តិចមក x បូក x យើងបាន 2x មិនអញ្ចឹងណា x ការ៉េអត់មានអីទូទាត់ទេយើងដាក់វិញអញ្ចឹង x បូក x យើងបាន 2x 2x បូក1 2x បូក1ហើយកតាជាមួយនឹង x បូក1 x បូក1តោះឥឡូវយើងទៅពលាតទៀតយើងពលាតឲ្យអស់ទៅពលាតឲ្យអស់ x ការ៉េគុណនឹង x ហើយ x ការ៉េគុណនឹង1អញ្ចឹងអើពលាតមកយើងបាន x ការ៉េគុណ x យើងបាន x គីបមិនអញ្ចឹងហ៎ x គីបអឥឡូវទៀតតោះទៅទៀត x ការ៉េគុណនឹង1 x ការ៉េម្ដង x ការ៉េមិនអញ្ចឹង x ការ៉េហើយយើងចូលខាងនេះម្ដងទៀតណា 2x ទៅគុណនឹង x ហើយ 2x ទៅគុណនឹង1 2x គុណ x យើងបាន 2x គុណ x យើងបាន x ការ៉េ 2x ការ៉េ 2x គុណនឹង1យើងបាន 2x 2x សល់អីទៀតសល់1អត់ទាន់បានទៅគុណទេមិនអញ្ចឹងយកទៅគុណដូចគ្នាមក1គុណនឹង x ហើយ1គុណនឹង1 1គុណ x យើងបានអី 1x ដង x ហ្នឹងហើយមិនអញ្ចឹងអឺហើយ1គុណ1យើងបាន1យើងបាន1តោះយើងមើលអ្វីដែលអាចទូទាត់គ្នាបានទូទាត់គ្នាបានមានអីខ្លះមានអីខ្លះនេះ x គីបអត់មានអីទូទាត់ទេយើងដាក់មកវិញសូមសរសេរហ្វឺតក្រហមមកទៅហ្នឹងណាហើយនេះ x ការ៉េអត់សរសេរនេះមិនគុណ1ហើយនេះ x ការ៉េដូចគ្នាដែរវាប៉ុន្មានសរសេរ2មេគុណ2 1បូក2យើងបាន3 3x ការ៉េគោលយើងដាក់មកវិញណាគោលយើងដាក់មកវិញយើងបូកតែមេគុណទេឧទាហរណ៍ថាផ្លែស្វាយផ្លែស្វាយ2បូកនឹងផ្លែស្វាយ3យើងបូកមកមេគុណហ្នឹងអញ្ចឹងស្វាយទុកស្វាយដែរអញ្ចឹង2បូក3បាន5អញ្ចឹង5ផ្លែស្វាយហ្នឹងដូចគ្នាដែរអញ្ចឹង1បូក2យើងបាន3ហើយគោលរបស់យើងគឺដាក់មកវិញតទៀតនេះគោល x ទៀតគោល x ទៀតអញ្ចឹងគេអត់សរសេរ1 2បូក1យើងបាន3ទៀត 3x ហើយ1អត់មានអីទេយើងដាក់មកវិញអញ្ចឹងចម្លើយមានតែប៉ុណ្្នឹងឯងអញ្ចឹងប្រធានរបស់យើងគឺអីគេដែរ x បូក1លើកជាគីបស្មើប៉ុណ្ណឹងបាទស្មើប៉ុណ្ណឹងឥឡូវលំហាត់មួយទៀតហាត់មួយទៀតបងប្អូនធ្វើដោយខ្លួនឯងក្តាក់កិច្ចការផ្ទះអញ្ចឹងបាទអញ្ចឹងនេះកិច្ចការផ្ទះ x បូក 2y សេគុណ3តើស្មើប្រមាណនេះគឺជាកិច្ចការផ្ទះហើយសង្ឃឹមថាបងប្អូននឹងធ្វើហើយហើយវីដេអូបន្ទាប់នោះគឺមកកែលម្អិតអំពីកិច្ចការផ្ទះរបស់យើងបាទអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណ។